យើងបន្តរៀន derivative ទី2ទៀតឥឡូវយើងមើលឥឡូវឲ្យស្ថានភាពមួយគឺទីក្រុងមួយមានប្រជាជន2លាននាក់ណាឥឡូវនេះមាន2លាននាក់ណាហើយគេថាធម្មតាប្រជាជននឹងកើនកើនអីកើនទៅតាមឆ្នាំអបមកគេថាទេឆ្នាំក្រោយមកទេមិនដឹងបានអាចមួយឆ្នាំ2ឆ្នាំ3ឆ្នាំ4ឆ្នាំ5ឆ្នាំ6ឆ្នាំក្រោយមកអញ្ចឹងខ្ញុំដាក់អសតេនេះជាអញ្ញត្តិអញ្ចឹងប្រជាជនវាកើននេះអនុគមនេះជាតម្លៃប្រជាជនកើនចំនួនប្រជាជនកើនទៅតាមទេឃើញទេបើទេស្មើនឹង0បើទេស្មើនឹង0ណែឥឡូវវា2លានចាប់ផ្ដើមចេញដំណើរមក2លានទេស្មើនឹង0បើទេស្មើនឹង1ចំនួន1ទៅកើនជាង2លានទេស្មើនឹង4ចេញមកចំនួននេះចេះតែកើនទៅតាមកើនទៅតាមទេអញ្ចឹងចំនួនប្រជាជនកើនទៅតាមទេអញ្ចឹងគេប្រាប់ថាចំនួនប្រជាជននេះកើនហ្នឹងឯកតាជាលានណាលានអមតេស្មើនឹង0វា0ណាជួរនេះ0ណា2លានតើបាទវាចាប់ដើមធម្មតាប្រទេសមួយមួយប្រជាជនរបស់វាកើនគេអាចធ្វើតាមគេអាចព្យាករតាមជាកតាអនុគមគឺតេនេះគឺឆ្នាំរយៈពេលឆ្នាំមួយឆ្នាំពីរឆ្នាំបីឆ្នាំក្រោយមកគឺគិតឆ្នាំអញ្ចឹងសួរថាតើ derivative ទី1 derivative ទី2ហ្នឹងមានអត្ថន័យយ៉ាងដូចម្តេចយើងដឹងហ៎ derivative ទី1គឺចង់និយាយថាបើសិនតែមួយឆ្នាំទៀតណាបើតេមួយឆ្នាំក្រោយមកទៀតគេដឹងប្រជាជននឹងកើនប្រមាណកំណើនប្រជាជនប្រមាណហ្នឹងអត់ derivative ទី1 derivative ទី2ចង់ដឹងថាតើមួយឆ្នាំក្រោយមកប្រជាជននឹងបន្តកើនទៅទៀតអីនឹងបន្តកើនទៅទៀតឬក៏កើនដែរប្រកើនថយនេះអាចទេ derivative ទី2អាចឲ្យគេដឹងថាធម្មតាឥឡូវគេបញ្ជាក់ឡើងវិញ derivative ទី1អាចឲ្យគេដឹងថាប្រជាជននឹងកើនប្រជាជននឹងកើនបើវាវិជ្ជមានណាប្រជាជននឹងកើនតើមួយឆ្នាំកើនប្រមាណណែគេចង់ដឹងថា derivative ទី1មួយឆ្នាំកើនប្រមាណដល់ derivative ទី2គេដឹងថាឥឡូវបើវាកើនហើយដឹងបើកើនគេសួរថាតើឆ្នាំក្រោយទៀតវាអាចកើនតទៅទៀតឬក៏កើនថយឬក៏កើនកាន់តែកើនកាន់តែខ្លាំងឬក៏កើនដែរតែកើនយ៉ាងថយនឹង derivative ទី2គឺចង់បញ្ជាក់អញ្ចឹងចង់ derivative ទី1ព្យាករកំណើនរបស់ប្រជាជន derivative ទី2ព្យាករថាវាកើនកើនលឿនឬក៏កើនយឺតកើនខ្លាំងជាងមុនឬក៏កើនដែរការកើនហើយជាមុនបន្តិចនេះ derivative ទី2ចង់និយាយថាអញ្ចឹងឥឡូវយើងមើលអត្ថន័យវាយ៉ាងដូចម្តេចឥឡូវយើងមានអនុគមនេះអនុគមនេះខ្ញុំសេនេះខ្ញុំសេតៃស្វ័យគុណណានេះនេះរដ្ឋកាលសេកលាស់សួរសេស្វ័យគុណឥឡូវខ្ញុំរក derivative ខ្ញុំសេស្វ័យគុណដើម្បីងាយគេអានេះ derivative ឥឡូវ derivative គេអានេះ derivative គេអានេះទៅ2ហ្នឹងគេអានេះសោណា derivative អានេះ2កលាស់យកមកដល់នេះគេអានេះទៅខ្ញុំសេតៃស្វ័យគុណសេស្វ័យគុណដើម្បីអីដើម្បីងាយគណនា derivative ទី2គណនា derivative ទី2ណាកន្លះយកមកនេះណាសេចឹងសេចឹងឃើញទេគណនា derivative ទី2គឺខ្ញុំបានអនុគម derivative ទី1 derivative ទី2ឥឡូវខ្ញុំជំនួសតម្លៃលេខណាជំនួសតម្លៃលេខឥឡូវអនុគមរបស់យើងនេះអនុគមយើងណាឥឡូវ t ស្មើនឹង1ចុះឲ្យ t ស្មើនឹង1
ទេស្មានមួយប្រជាជនយ៉ាងម៉ាក់មួយឆ្នាំក្រោយមកប្រជាជនយ៉ាងឡើងជំនួសទៅពីរដដែលមួយនឹងមួយនឹងយើងដឹងមួយស្វ័យគុណកលាស់វានៅតែមួយអញ្ចឹងអញ្ចឹងមួយឆ្នាំក្រោយមកពេលជំនួសទៅប្រជាជនបើយើងទៅជាអីទៅជា2លានចុច2លាន2សែន2លាន2សែនប្រជាជន2លាន2សែនអានឹងយើងគណនាអញ្ចឹងហើយយើងដឹងមើល derivative ទី1 derivative ទី1យើងជំនួស t ស្មើនឹង1ចូល derivative ជំនួសថានេះ1 0.1 ស្មើនឹង 0.1 0.1 ខ្នាតឯកតាវាលានណាគិតជាលានណានឹងទៅជា1សែន1សែនអញ្ចឹង derivative ទី1បញ្ជាក់ឲ្យដឹងថាដោយសារវាស្មើ1សែន1សែនមានន័យថាមួយឆ្នាំក្រោយមកប្រជាជននឹងកើន1សែនអ្នកប្រជាជននឹងកើន1សែនអ្នកអញ្ចឹងឲ្យគេដឹងថាឆ្នាំក្រោយប្រជាជននឹងកើន1សែនអ្នកប្រជាជនរបស់យើងនឹងកើន1សែនអ្នកនឹង derivative ទី1ឲ្យយើងដឹងអញ្ចឹង derivative ទី1ឲ្យយើងដឹងប្រជាជននឹងកើន1សែនអ្នកអញ្ចឹងឥឡូវចង់ដឹងថាវាកើន1សែនអ្នកអត់យើងសាកមើលយើងនេះគណនានេះ F ដឺនេះគឺមួយឆ្នាំក្រោយមកមួយឆ្នាំក្រោយមកគឺតេស្មើនឹង d តេស្មើនឹង2មួយឆ្នាំក្រោយមកគឺណា2លាន2សែនបូក1សែនវាឡើងបាន2លាន3សែនណា derivative ទី1ឲ្យយើងដឹងថាឲ្យយើងដឹងថាឆ្នាំក្រោយវានឹងកើនឆ្នាំក្រោយវានឹងកើន1សែននេះអញ្ចឹងយើងឆ្នាំក្រោយគឺมันតេស្មើនឹង2มันឆ្នាំទី2តេស្មើនឹង2គឺវាចេញដេប៉ាមកវា2លាន2សែនបូក1សែនវា2លាន3សែនអញ្ចឹង derivative ទី1 derivative ទី1ឲ្យយើងអីឲ្យយើងព្យាករថានេះឲ្យយើងព្យាករថាប្រជាជននឹងកើន1សែននាក់នឹងកើន1សែននាក់អញ្ចឹងវា2លាន2សែនចុច1សែនបូក1សែននាក់អញ្ចឹង2លាន3សែនហ្នឹង derivative ទី1ឲ្យយើងព្យាករប្រជាជនជាកອບជីវជននឹងស្មារប្រមាណនឹង derivative ទី1ឲ្យយើងដឹងអញ្ចឹងចុះ derivative ទី2 derivative ទី2យើងគិតអានេះទៅជំនួសចូលណា1ជំនួសនេះ1 1ទៅឲ្យ1ហើយវាទៅជាអវិជ្ជមានវាដក5ដកអីដក50000ដក50000ឃើញទេដក50000អញ្ចឹងដកមានន័យថាប្រជាជនអត់កើនណាកើនថយហើយកើនថយពីមុនវាកើនយើងដឹងថាពីមុនវាកើន1សែននេះពីមុនវាកើន1សែនឥឡូវវាកើនមកពីមុនវាកើន1សែនឥឡូវវាកើន derivative ទី2 derivative ទី2 derivative ទី1សម្រាប់ព្យាករថាណែ derivative ទី2នេះវានឹងវាអត់កើនវាអត់នេះដកនេះសញ្ញាដកវាអត់វាមិនកើន1សែនទេគឺ1សែនកើនថយអញ្ចឹងវាស្មើនឹង50000នាក់អញ្ចឹងមានន័យថាឆ្នាំក្រោយវាកើនតែ50000នាក់ប៉ុណ្ណោះឆ្នាំក្រោយកើន50000នេះអញ្ចឹង derivative ទី2នេះ derivative ទី2នេះសម្រាប់ឲ្យយើងព្យាករ derivative ទី1ចាប់ព្យាករ derivative ទី1ថាម៉េច derivative ទី1នេះឆ្នាំក្រោយអត់មានកើន1សែនទេកើន1សែនដកហើយពួកវាថយដក50000នៅសល់តែ50000នាក់ទេអញ្ចឹងមានន័យថាឆ្នាំក្រោយវាកើនដែរវា
អនុគមនឹងអាប្រជាជនវាកើនដែរវាកើនកើនតា50000អ្នកប៉ុណ្ណោះអត់កើនមួយសែននេះដែលគ្រូបញ្ជាក់មកទៀត derivative 1ជាកអនុគមជាកអនុគមនេះជាកអនុគមនឹងយ៉ាងម៉េចជាកអនុគមនេះថាវាជាជននឹងមាន2លាន3សែនហើយដើម្បីមកពី derivative 1នេះក៏កើនមួយសែនណាកើនមួយសែនហើយពីមុនវាមាន2លាន2សែនអញ្ចឹងបូកមួយសែនទៀតវា2លាន3សែនដល់ derivative 2ហូរទៅជំនួសចូលទៅណាជំនួសចូលទៅគឺវាដកណា1ដក 0.05 បើគិតជាប្រជាជនវាដក 50000 កាលណាដក 50000 គេឲ្យយីប្រាប់ថា derivative 1នេះពីដើមវាកើតណាវាកើតមួយសែនបើលើអត់ទេមួយសែនវាមិនកើតមួយសែនទេវាកើតថយដក 50000 វាសោះ 50000 អញ្ចឹងមានន័យថាឆ្នាំក្រោយកើតអត់មានកើតមួយសែននេះវាទៅជាកើតកើត 50000តាមធម្មតាកាយមេរៀនមុនយើងឃើញថាទីក្រុងហ្នឹងវាកើន60គីឡូម៉ែត្រអាហ្នឹង derivative ទី1ក្រោយមក derivative ទី2ហ្នឹងវិជ្ជមានបើមិនត្រឹមតែកើនកើនកាន់តែខ្លាំងកើនថែមទៀតអានេះដល់នេះអត់ទេអត់មានកើនថែមទៀតទេកើនដែរយឺតដល់ពេល derivative ទី2អវិជ្ជមានកើន derivative ទី1វិជ្ជមាន derivative ទី2អវិជ្ជមានកើនដែរកើនថយថយយ៉ាងម៉េចកើនថយអស់ថយអស់50000អញ្ចឹងទៅសតតែសត50000នេះកើនសំទោសនេះសូមមួយទៀតកើន5កើននេះកើន50000កើន50000កើន50000អញ្ចឹងនេះជាអត្ថន័យរបស់ derivative ទី1និង derivative ទី2ឥឡូវខ្ញុំបញ្ជាក់ម្ដងទៀត derivative ទី1 derivative ទី1នេះវិជ្ជមានណែបញ្ជាក់ថាវានឹងកើនវានឹងកើនមួយសែននេះកើនមួយសែននេះអញ្ចឹងពីដើម2លាន2សែនបូកមួយសែនអញ្ចឹងវាទៅ2លាន3សែន derivative ទី2 derivative ទី2នេះអវិជ្ជមានអវិជ្ជមានមានន័យថាអវិជ្ជមានមានន័យថាថយហ่ะថយហ่ะកើនថយហ่ะកើនថយអញ្ចឹង derivative ទី2 derivative ទី2ពីដើមវាកើនទីដើមវាកើនមកសែនលើវាថយប៉ុណ្ណឹងនៅសល់អីនៅសល់តែអា50000នេះទេ50000នេះទេអញ្ចឹង derivative ទី1ព្យាករចំនួនប្រជាជនប្រមាណ derivative ទី2ព្យាករកំណើនកំណើននេះអត់កើនទេអត់កើនកាន់តែខ្លាំងតែជាកំណើននេះថយទៅវិញនេះគឺអត្ថន័យរបស់ derivative ទី1 derivative ទី2